OK ឥឡូវសួស្តីគ្នាយើងទាំងអស់គ្នាមកវិលត្រឡប់មកកាន់ Channel ដា Gaming 3ដាក់ mod បន្តទៀតគ្នាយើងបាទហើយលើនេះគឺយើងមាន mod អីគេ hologram យកមកចែកជូនគ្នាយើងលេងបាទហើយសម្រាប់អ្នកដែលគាត់ចង់ download មកនេះអាចចូលទៅក្នុង Telegram របស់ខ្ញុំបានបាទក្នុង Channel Telegram របស់ខ្ញុំហ្នឹង OK ចូលទៅបាទហើយ mod នេះគឺបាញ់អែមស្រែមែនតើបាទគឺវាអត់បែនហ្នឹងគឺយើងលេងបានមួយជីវិតបាទតែច្រឡំលេងបានមួយ update អ្នកគ្នាបាទ OK ហើយ mod នេះគឺអ្នកគ្នាមើលបានគឺប្រភេទ hologram ទៅលើតែកាំភ្លើងទេគឺយើងក្រៅពីកាំភ្លើងវាអត់មានឃើញអីអញញ៉ៃទេបាទអញ្ចឹងសម្រាប់ skin គឺយើង down តែកន្លែង skin កាំភ្លើងមួយបានទេបាទមិនបាច់ចាំទៅ down skin កៅ down អីច្រើនញ៉ៃញ៉ៃទេយើង down តែល្មមមកពាក់ទៅបានហើយហ្នឹងហើយហើយយើងអាចយកទៅដាក់ account ធំ account តូច account ប៉ិនកូនដៃអីបានគ្រប់ប្រភេទជាមួយនឹង account គ្នាយើងដែលគាត់ចង់ដាក់គ្នាយើងបាទ OK ហើយបើចង់បាន mod នេះអីអាចចូលទៅក្នុង channel Telegram របស់ខ្ញុំបានបាទចូលទៅបាទអឺ link ខ្ញុំដាក់នៅក្នុង comment ខាងក្រោមហ្នឹង OK ហើយហ្នឹងហើយអ្នកគ្នាអាចមើលបានមក mod hologram នេះគឺអែមស្រែមែនតើបាទហើយសម្រាប់អីគេគឺយើងដែលគាត់ដាក់ចូលសារជីវិតកើតក៏ខ្ញុំមានវិធីសាស្ត្រក្នុងការដាក់ដែរបាទហ្នឹងហើយដូចទូរស័ព្ទខ្ញុំជាដើមមកខ្ញុំដាក់អត់កើតទេបាទគឺទៀមទាអីវាអត់ឲ្យចូល data តែខ្ញុំមានវិធីសាស្ត្រក្នុងការដាក់អញ្ចឹងបាទហ្នឹងហើយហើយប្រភេទ mod ហ្នឹងគឺប្រភេទ mod data ទេបាទហើយទូរស័ព្ទខ្ញុំគឺវាអត់ឲ្យចូល data ទេតែខ្ញុំនៅតែមានវិធីសាស្ត្រដាក់ OK ហ្នឹងហើយអញ្ចឹងគ្នាយើងដែលគាត់ជួបបញ្ហាចឹងចឹងដូចខ្ញុំអីអាចអឺធ្វើតាមខ្ញុំបានតែខ្ញុំធ្វើវីដេអូតិចទៀតខ្ញុំធ្វើដាក់ចូល Telegram ហើយបាទហ្នឹងហើយហើយវីដេអូខ្ញុំក៏មានអត់មានវែងមានចិត្តឆ្ងាយទេបាទគឺចប់តែឥឡូវហ្នឹងបាទហ្នឹងហើយចឹងអ្នកដែលគាត់ចង់បានមកនេះjoin Telegram ខ្ញុំឲ្យទៅ OK bye.